ជំរាបសួរប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមលើកយកអត្ថប្រយោជន៍ដ៏អស្ចារ្យ5យ៉ាងរបស់តែស្លឹកទៀបបារាំងចំពោះសុខភាពអ្នកធ្លាប់តែដឹងថាផ្លែទៀបបារាំងគឺជាផ្លែឈើដែលអាចជួយដល់សុខភាពរាងកាយបានយ៉ាងល្អបំផុតខណៈពេលដែលស្លឹករបស់វាក៏មានអត្ថប្រយោជន៍មិនចាញ់នឹងផ្លែវាផងដែរ តែគ្រាន់តែផ្លែបន្តិចត្រង់ថាស្លឹករបស់ទៀបបារាំងគឺត្រូវបានគេលាបផ្សំធ្វើវាឲ្យទៅជាតែដែលយើងហៅថាតែស្លឹកទៀបបារាំងសម្រាប់ជួយដល់សុខភាពរាងកាយហើយការលាបផ្សំរបស់ស្លឹកទៀបបារាំងនោះវាមានប្រសិទ្ធភាពជាច្រើនចំពោះសុខភាពរាងកាយរបស់អ្នកនិងមានប្រសិទ្ធភាពខ្ពស់ក្នុងការព្យាបាលទៅនឹងជំងឺជាច្រើនមុខទៀតផង មួយព្យាបាលជំងឺទឹកនោមផ្អែមសារធាតុហ៊ីប៉ូក្លីស៊ីមៀគឺត្រូវបានផ្ទុកនៅក្នុងស្លឹកទៀបបារាំងដែលវាអាចជួយក្នុងការព្យាបាលចំពោះអ្នកដែលមានជំងឺទឹកនោមផ្អែមព្រោះសារធាតុហ៊ីប៉ូក្លីស៊ីមៀវាត្រូវកាត់បន្ថយកម្រិតជាតិស្ករក្នុងឈាមរបស់អ្នកជំងឺក្នុងករណីនេះដែរអ្នកជំងឺគ្រាន់តែទទួលទានតែស្លឹកទៀបបារាំងចំនួន1ពែងជារៀងរាល់ថ្ងៃ ដើម្បីកាត់បន្ថយកម្រិតជាតិស្ករក្នុងខ្លួននោះអាការៈជំងឺទឹកនោមផ្អែមនឹងប្រែទៅជាធម្មតាឡើងវិញពីការពារជំងឺមហារីកការទទួលទានតែស្លឹកទៀបបារាំងអាចជួយការពារប្រព័ន្ធរាងកាយរបស់អ្នកប្រឆាំងទៅនឹងជំងឺមហារីក ព្រមទាំងអាចកាត់បន្ថយផលប៉ះពាល់ដោយប្រើប្រាស់សារធាតុគីមីផងដែរយោងតាមការសិក្សាមួយដែលត្រូវបានចេញផ្សាយនៅក្នុងទស្សនាវដ្តីផលិតផលធម្មជាតិ The Journal of Natural Products បានលើកឡើងថាស្លឹកទៀបបារាំងល្អជាងថ្នាំព្យាបាលដោយសារធាតុគីមី10,000ដងឯណោះ ម្យ៉ាងវិញទៀតតែស្លឹកទៀបបារាំងវាដើរតួនាទីជាអ្នកប្រឆាំងនឹងជំងឺមហារីកនិងអាចប្រើប្រាស់ក្នុងការព្យាបាលជំងឺមហារីកនៅពេលចាប់ផ្ដើមដំបូងផងដែរបីជួយដល់សុខភាពបេះដូង តែស្លឹកទៀបបារាំងជួយការពារនិងធ្វើឲ្យបេះដូងរឹងមាំហើយថែមទាំងរក្សាឲ្យប្រព័ន្ធរបត់ឈាមល្អថែមទៀតផងទន្ទឹមនឹងនេះផងដែរវាក៏ជួយបន្ថយភាពតានតឹងដល់សរសៃឈាមដូច្នេះបេះដូងនឹងមានភាពងាយស្រួលក្នុងការបញ្ជូនឈាមទៅគ្រប់ផ្នែកទាំងអស់នៃរាងកាយរបស់អ្នកហើយមួយវិញទៀតនោះវាថែមទាំងជួយកាត់បន្ថយការប្រឈមទៅនឹងជំងឺកាំងបេះដូងនិងជំងឺដាច់សរសៃឈាមក្នុងខួរក្បាលថែមទៀតផង ជួយបង្កើនប្រព័ន្ធភាពស៊ាំការទទួលទានតែស្លឹកទៀបបារាំងវាជួយបង្កើនប្រព័ន្ធភាពស៊ាំដោយសារតែស្លឹកទៀបបារាំងមានផ្ទុកសារធាតុប្រឆាំងនឹងអុកស៊ីតកម្មដ៏ខ្លាំងក្លានិងមានផ្ទុកវីតាមីន C ធ្វើតែស្លឹកទៀបបារាំងមួយគ្រឿងផ្សំរួមមានស្លឹកទៀបបារាំងហាលឲ្យស្ងួតចំនួន5 ទៅ6សន្លឹកបន្ទាប់មកយកទឹកចំនួន1 កែវពីរវិធីធ្វើតែស្លឹកទៀបបារាំង
dương còn ta dốc phật tiếp bà răng đại hà ở xung hút đã cho tôi không tất đa công phong đàm phủ. Còn tốt một và một tốt lưu trong kran và hai dịp bàm tới bà mùa nhị tỷ đẩm bây ở trên chiếc xa lực thiết hình chầm. Với chầm lực chẳng. Còn tốt một và một tốt bà hai dịp bàm nhị tỷ nơi lưu trong kran đẩm bây ở trên xa lực thiết hình chầm rút chầm lực chẳng nước chỉ cả sạch. Chúng cô ca từ tua tiên tay sắc tiếp bà răng ở miền sở tập hiếp, nẹ cô từ tua tiên tay sắc tiếp bà răng một ngày bệnh đó. Nó phê cô từ tề.